បាទជំរាបសួរឥឡូវនេះខ្ញុំកំពុងទៅនៅកណ្ដាលសមុទ្រនៃខេត្តកោះកុងយើងចុះមកជាមួយនឹងបងបងនេសាទដើម្បីមើលស្ថានភាពនៃការនេសាទបង្គាក្តាមមកកត់ហើយដោយសារខ្ញុំត្រូវយកបង្គាក្តាមទៅលក់នៅទីក្រុងភ្នំពេញសម្រាប់គុតផ្គងទៅបងបងដែលមានហាងឬក៏មានតម្រូវការលក្ខណៈគ្រួសារហើយតាមពិតខ្ញុំចង់និយាយអំពីកោះរុស្ស៊ីនៅក្នុងសម័យ Covid នេះមានបញ្ហាជាច្រើនបានកើតឡើងចំពោះអ្នករុស្ស៊ីជាពិសេសគឺពាក់ព័ន្ធទៅនឹងចំនួនការចំណាយនិងការត្រួតត្រងជីវភាពបុគ្គលិករួមទាំងជីវភាពផ្ទាល់ខ្លួនជីវភាពគ្រួសារការបង់ពន្ធជូនរដ្ឋាភិបាលការបង់លុយទៅកាន់ធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនដទៃផ្សេងទៀតឬក៏អ្នកខ្លះអាចនឹងមានបំណុលឯកជនដែលមានអត្រាការប្រាក់ខ្ពស់ដែលយើងឲ្យឈ្មោះថា bad loan ឬក៏ deep loan ក៏បានដែរមានរឿងជាច្រើនដែលបានកើតមាននៅក្នុងជីវិតជាអ្នករុស្ស៊ីហើយកាលពីមុនខ្ញុំធ្លាប់ជាអ្នកធ្វើការដែលមានទូនាទីនឹងឋានៈសមរម្យនៅក្នុងស្ថាប័នអន្តរជាតិមួយចំនួនហើយនឹងស្ថាប័នអន្តរជាតិក្នុងស្រុកដែលជាស្ថាប័នធំដូចជា BTV អីគឺជាស្ថាប័នធំស្ថាប័នទូទៅធំឬក៏អង្គការក្រថាភិបាលមួយចំនួនដែលមានតំណែងធំគួរសមមានប្រាក់ខែច្រើនហើយបន្តមកបានចាប់ផ្ដើមរកស៊ីទីម្ដងទីម្ដងមកដល់ពេលនេះការចាប់ផ្ដើមចំនួនមួយចំនួននៅតែមិនទាន់មានភាពល្អប្រសើរហើយប្រឈមនឹងបញ្ហាជាច្រើនជាពិសេសការទទួលខុសត្រូវទៅលើកិច្ចការងារមួយចំនួនជាពិសេសគឺបុគ្គលិកនិងការបងពន្ធជនរដ្ឋាភិបាលរួមទាំងមានបំណុលធនាគារឬក៏បំណុលឯកជនមួយចំនួនប៉ុន្តែមានរឿងខ្លះខ្ញុំចង់ទៅចែកនិងចែករំលែកទៅកាន់បងប្អូនដែលចាប់ផ្ដើមចង់រកស៊ីមានរឿងរ៉ាវណាស់ច្រើនណាស់ដែលយើងត្រូវប្រឈមមុខជាពិសេសការរកស៊ីបែបវិជ្ជាជីវៈការរកស៊ីដែលពុំមានដើមទុនច្រើនហើយការរកស៊ីខ្លះមួយចំនួនទៀតប្រឈមមុខនឹងការបោកបញ្ឆោតការបោកប្រាស់ហើយជាដើមលក្ខនឹងលក្ខគឺមានរឿងច្រើនមែនទែននៅក្នុងពិភពនេះណារុស្ស៊ីប៉ុន្តែទោះបីនៅក្នុងស្ថានភាពលំបាកបិណ្ឌមានរឿងរ៉ាវច្រើនប៉ុណ្ណាក៏ដោយមានរឿងមួយដែលខ្ញុំចង់ចែករំលែកគឺយើងត្រូវតែរក្សាភាពស្មោះត្រង់របស់ខ្លួនយើងឲ្យបានដឹកនោហើយមួយទៀតគឺយើងត្រូវតែផ្ដល់សេចក្តីសង្ឃឹមចំពោះខ្លួនឯងមានរឿងរ៉ាវមានពាក្យពេចន៍ខ្លះមានការប្រឈមមុខខ្លះដែលយើងពិបាកនឹងលំបាកមែនទែនប៉ុន្តែបើសិនជាក្នុងករណីថាយើងមិនចោះផ្ទាល់យើងមិនជួបផ្ទាល់យើងនឹងពិបាកដោះស្រាយហើយកុំព្យាយាមយកករណីសិក្សានៃអ្នកមានខ្លះមួយចំនួនមកជាឧបមាវិធីខ្លាំងពេកឧទាហរណ៍ដូចជាករណីជេកម៉ាករណីអេឡុនម៉ាស់ករណីសឹកកបករណីប៊ីលហ្គេតឬក៏ករណីនៃអ្នកមានអតីតផ្សេងទៀតដូណាល់ត្រាំមួយជាដើមខ្ញុំគាត់នឹងចង់ថាពេលខ្លះពួកគាត់ទាំងអស់នោះធ្វើឲ្យទៅលំបាកប៉ុន្តែក្នុងស្ថានភាពនៅក្នុងកលៈទេសៈមួយដែលសមគួរដែលល្អប្រសើរដែលអំណោយផលប៉ុន្តែអ្នកខ្លះដូចជាប៊ីលហ្គេតដូចជាសឹកកបអេឡុនម៉ាស់ឬក៏នៅតែនៅដតៃផ្សេងទៀតដែលជាមហាសេដ្ឋីពិភពលោកគេសុទ្ធតែស្ថិតនៅក្នុងប្រទេសមួយហើយប្រទេសអភិវឌ្ឍប្រទេសជឿនលឿនមានចំណេះដឹងមានកៅរុំល្អរួមទាំងរដ្ឋាភិបាលមានកម្ចីសម្រាប់អ្នកដែលពុំមាន asset មានតែពុំមានអចលនទ្រព្យឬផ្សេងផ្សេងមួយពុំមានទ្រព្យប្រចាំឬក៏ពុកម្ដាយគេសុទ្ធតែជាអ្នកមានបើសិនជារស់ស៊ីខាតទៅគេមានការគាំពៀ backup financial មានតែ backup financial មានការធទប់ឬក៏ reserve fund ប៉ុន្តែសម្រាប់យើងដែលជាយុវជនចំនួនថ្មីពេលខ្លះយើងពុំមានដើមទុនទុកនៅក្នុងស្ថានភាពដែលលំបាកទេដូចជាករណីសិក្សាជាក់ស្ដែងករណី COVID ឬបន្ទាប់ពី COVID មកដូចជាករណីទឹកចំនួននៅចុងជាដើមអញ្ចឹងវាជាកត្តាមួយប្រឈមមែនទែនហើយអ្នករស់ស៊ីមុំមុំដែលយើងមកពីស្រុកខ្សែពុំដាច់ក្រីក្រពុំមានលុយគ្រប់គ្រាន់នឹងគឺមានពិបាកមែនទែនប៉ុន្តែដើម្បីបន្តទៅមុខទៀតបានដើម្បីអាចរក្សាលំនឹងនៃជីវិតល្អប្រសើរបានបើសិនជាយើងមានបំណុលយើងសុំពេលយើងចរចាប៉ុន្តែយើងកុំភ្លេចកុំគិតវេះក្នុងការមិនទទួលខុសត្រូវពីព្រោះជីវិតមានរឿងរ៉ាវច្រើនណាស់ដែលមិនចាំបាច់ព្យាយាមឲ្យនិយមន័យជីវិតច្រើនពេកទេគ្រាន់តែដឹងថាទីមួយរៀនឲ្យបានខ្ពស់រៀនឲ្យបានច្រើនទី2បើសិនជាចង់ចេញរកស៊ីបាទអាយភីយឹមមានតុនបំរងឬក៏រួមរមមិត្តភ័ក្ដិណាដែលទុកចិត្តអាយរស៊ីជុំគ្នារសាភាពស្មោះត្រង់កំបោកបញ្ឆោតគេហើយចំណុចមួយទៀតបើសិនជាក្នុងករណីថាយើងមិនហ៊ានប្រឈមមុខនឹងរឿងរ៉ាវជាច្រើនក្នុងនាមជាអ្នកជំនួញទេបងប្អូនអាចធ្វើការបំពេញភីយឹមបំពេញការងារបានល្អប្រសើរមានប្រាក់ខែសមរម្យដើម្បីផលិតភាពការងារដើម្បីភាពរីកចម្រើននៃក្រុមហ៊ុនជារកជារួមមកវិញខ្ញុំមិនបង្អាក់អ្នកដែលមានចិត្តរស់ស៊ីឲ្យផ្អាកការចង់រស់ស៊ីនោះទេប៉ុន្តែក៏មិនលើកទឹកចិត្តឲ្យ
អ្នកដែលធ្វើការនឹងត្រូវតែហ៊ានឈប់ពីការងារមហោស៊ីដែរមុននឹងធ្វើអ្វីមួយសូមពិចារណាបានល្អអន់ហើយមុតគត់ឲ្យមែនទែនហើយបើសិនជាក្នុងករណីថាមានរឿងក៏សូមរក្សាភាពស្មោះត្រង់ទទួលខុសត្រូវបានខ្ពស់ទោះបីក្នុងស្ថានភាពបច្ចុប្បន្នយើងលំបាកយើងមានបំណុលយ៉ាងណាក៏ដោយឲ្យតែជីវិតយើងនៅហើយយើងមានភាពស្មោះត្រង់ពិតប្រាកដមានការទំនួលខុសត្រូវពិតប្រាកដទោះបីយើងសងលុយគេមួយខែបានតែ20រៀល100ក៏យើងគួរតែព្យាយាមសងឬក៏បើសិនជាអត់លទ្ធភាពយើងព្យាយាមតទៅមុខទៀតទៅពេលណាមួយនោះពេលយើងមានលទ្ធភាពយើងអាចសងគេប៉ុន្តែការគិតវេះឬការមិនទទួលខុសត្រូវនឹងការលុបបំបាត់ភាពស្មោះត្រង់វាមិនមែនជារឿងល្អទេបាទហើយជាក់ស្ដែងដូចកាលនេះសិក្សារងៃក្នុងនាមជាអ្នករស់ស៊ីផងហើយធ្វើការគ្នានៅក្នុងស្ថាប័នមួយចំនួនផងក៏ខ្ញុំប្រឈមមុខបញ្ហាដូចគ្នាដែរប៉ុន្តែខ្ញុំមិនលះបង់ហើយពេលខ្លះក៏និយាយស្មោះត្រង់ក៏យើងមានអារម្មណ៍ថាអស់ទឹកចិត្តហត់នឿយដែរប៉ុន្តែបើសិនជាយើងអង្គុយតែគិតអំពីភាពហត់នឿយឬក៏លះបង់នៅក្តីសម័យមនោសញ្ចេតនានៃភាពស៊ីជម្រៅនៅក្នុងគោលដៅដែលយើងបានកំណត់គឺវាធ្វើឲ្យជីវិតយើងបញ្ចប់ត្រឹមហ្នឹងអញ្ចឹងគឺយើងត្រូវថា stand up ឡើងហើយ fighting ទៅមុខទៀតហើយព្យាយាមរករបរណាដែលយើងគិតថាអាចរកចំណូលគ្រប់គងបុគ្គលិកគ្រួសារគ្រប់គងខ្លួនឯងសងលុយគេបានខ្លះខ្លះគឺយើងគួរតែទៅមុខទៀតកុំអស់សង្ឃឹមអំឡុងពេលដែលមានវិបត្តិ COVID កើតឡើងឬក៏អំឡុងពេលដែលវិបត្តិ COVID នឹងស្រាកស្រាន្តទៅព្រោះតែមានទឹកចំនួនកើតឡើងយើងជានៅរស់ស៊ីត្រូវតែហ៊ានទទួលប្រឈមមុខនឹងការខុសត្រូវបើមិនជាយើងរស់ស៊ីខាតដោយសារតែរឿងអីផ្សេងផ្សេងគ្មានលទ្ធភាពយើងព្យាយាមសុំពេលគេឲ្យរកលុយទៅមុខទៀតតទៅមុខទៀតដរាបណាជីវិតយើងនៅមានដង្ហើមការរកការបង្កើតចំនួនការទូខុសត្រូវនៅតែមានឱកាសបាទអរគុណច្រើន